ជាបឋមសូមជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងការទស្សនាតម្រុយឆ្នោតយួនថ្ងៃនេះដែរក្រុមតម្រុយឆ្នោតយួនយើងខ្ញុំមានលេខពិសេសពិសេសដើម្បីណែនាំទៅកាន់ពុកម៉ែបងប្អូនហើយមុននឹងចូលទៅដល់វីដេអូបើពុកម៉ែបងប្អូនមិនទាន់ជួយចុច Like ក៏ដូចជាជួយ Subscribe ទេសូមពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយចុច Like ក៏ដូចជាជួយ Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗអាវងឆ្នោតចេញអី ស្រវ៉ែនតា អាវងឆ្នោតចេញអី 74 អាវងឆ្នោតចេញអី 9 35 អាវងឆ្នោតចេញអី ឯចាំសួរទៀត។